បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកនិយាយពីធានបទការចិញ្ចឹមមាន់និងទារវាងការចិញ្ចឹមមាន់និងទាលោកឡំជាមួយគ្នាតើយើងគួរចិញ្ចឹមដែរទេហើយវាត្រូវដែរទេហើយយើងដឹងច្បាស់ហើយថាក្នុងពេលបច្ចុប្បន្ននេះការចិញ្ចឹមមាន់ចិញ្ចឹមទាគឺពេញនិយមសម្រាប់ប្រជាកសិកររបស់យើងគាត់ចូលចិត្តចិញ្ចឹមហើយវាក៏ជាមុខរបរមួយជាអាជីពមួយសម្រាប់ពួកគាត់ដែរវាជាមុខរបរមួយដែលអាចជួយបន្ធូរនៅសេដ្ឋកិច្ចគ្រួសារសម្រាប់ប្រជាកសិករវាជាការងារមួយដែលមិនជាធ្ងន់មិនថាមនុស្សប្រុសឬក៏ស្ត្រីគាត់អាចធ្វើបានដូចគ្នាបាទហើយយើងចូលប្រធានបទរបស់យើងតើការចិញ្ចឹមមាន់នេះហើយនឹងទាតើយើងគួរចិញ្ចឹមឲ្យលោកឡំជាមួយគ្នាបានដែរទេបាទជាក់ស្ដែងអីការចិញ្ចឹមសត្វនេះសម្រាប់ពុកម៉ែបងប្អូនជាកសិករដែលគាត់ចិញ្ចឹមគាត់តែងតែចិញ្ចឹមមានមាន់មានទាលោកឡំគ្នាហើយប៉ុន្តែគួរណាដែលពុកម៉ែបងប្អូនចិញ្ចឹមហ្នឹងគឺយើងមិនគួរវាស៊ីមាន់នៅជាមួយទាស៊ីជាមួយមាន់ហ្នឹងគឺយើងគួរជៀសវាងបើសិនជាយើងចិញ្ចឹមបានសម្រាប់ទាមានមាន់ហ្នឹងប៉ុន្តែយើងមានលក្ខខណ្ឌរបស់យើងគឺយើងគួរធ្វើត្រង់មាន់ដោយត្រង់ផ្សេងត្រង់ទាត្រង់ផ្សេងហើយវាឆ្ងាយដាច់ឡែកពីគ្នាទៅគឺយើងអាចចិញ្ចឹមបានហើយអ្វីដែលយើងមិនគួរធ្វើនោះគឺយើងមិនគួរធ្វើដែលត្រង់ចំណុចដែលមាន់និងទាហ្នឹងវានៅជាមួយគ្នាហើយមាន់និងទានេះយើងគួរជៀសវាងមិនឲ្យវានៅជាមួយគ្នាទេដោយសារវាងាយនឹងជួបបញ្ហាប្រឈមនឹងជំងឺចឹងហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលគាត់បានចិញ្ចឹមបានធ្វើរួចហើយទៅលើការចិញ្ចឹមសត្វហ្នឹងគឺគាត់ដាក់លាយឡំចូលគ្នាហ្នឹងបងប្អូនគួរកែប្រែបងប្អូនគាត់តិចតួចចិញ្ចឹមមានទាតិចតួចអីហ្នឹងយើងដាក់មួយមាន់ហ្នឹងសូវបញ្ហាហ្មងទេបងប្អូនមាន់ទាយើងតិចតួច4-5 ក្បាល4-10ក្បាលសូវអីទេតែបើច្រើនហ្នឹងវាប្រឈមអញ្ចឹងយើងគួរតែបើសិនជាច្រើនយើងគួរតែបែងចែកវាផ្សេងពីគ្នាទៅគឺវាល្អជាងហើយអ្វីដែលខ្ញុំបានចែករំលែកគឺមិនមែនតាំងខ្លួនជាចេះអីច្រើនទេពុកម៉ែបងប្អូនគាត់ថាអ្វីដែលយើងឆ្លងកាត់មកអ្វីដែលយើងធ្លាប់ធ្វើទៅវាជួបបញ្ហាក៏យកមកចែករំលែកឲ្យពុកម៉ែបងប្អូនហើយគាត់បានដឹងហើយកុំឲ្យគាត់ដើរនៅកន្លងចាស់របស់យើងអញ្ចឹងអ្វីដែលយើងធ្វើទៅជោគជ័យយើងប្រាប់ថាឲ្យធ្វើតាមអ្វីដែលយើងធ្វើទៅវាមិនជោគជ័យក៏ប្រាប់ឲ្យពុកម៉ែបងប្អូនគាត់ជៀសវាងហើយវីដេអូដែលខ្ញុំបានយកមកចែករំលែកពុកម៉ែបងប្អូនដែលមានរូបទាមានមាន់អីលេគ្នាមិញហ្នឹងគឺមិនមែនជារបស់ខ្ញុំទេពុកម៉ែបងប្អូនគឺខ្ញុំថតចូលពីអ៊ំស្រីម្នាក់គាត់នៅភូមិចិត្តគ្នាអញ្ចឹងហើយចូលទៅហើយក៏ចែកបទពិសោធន៍តិចតួចឲ្យគាត់ព្រោះការចិញ្ចឹមរបស់គាត់ហ្នឹងគឺព្រោះការចិញ្ចឹមរបស់គាត់ហ្នឹងមានលាយឡំគ្នាមានទាមានមាន់អីដាក់វឹកវល់ចូលគ្នាអញ្ចឹងហើយមានកិច្ចការចូលផ្ទះគាត់ហ្នឹងក៏ឆ្លៀតថតវីដេអូយកមកចែករំលែកទៅពុកម៉ែបងប្អូនហើយគាត់ក៏បានសួរពីឲ្យយើងចែករំលែកការចិញ្ចឹមពីអីរបស់យើងដែរហើយក៏ណែនាំគាត់តិចតួចទៅយើងក៏មិនមែនជាអ្នកចេះអីដែរគ្រាន់ថាយើងមានបទពិសោធន៍ចេះច្រើនជាងគាត់អញ្ចឹងយើងក៏បានចែករំលែកបទពិសោធន៍ហើយចែករំលែកចំណេះដឹងពីការចិញ្ចឹមរបស់យើងហើយគាត់បានធ្វើតាមពួកអីការចិញ្ចឹមរបស់គាត់ចិញ្ចឹមទៅមើលទៅថាខុសច្រើនអញ្ចឹងសូម្បីតែការឲ្យចំណីរបស់គាត់ឲ្យមកបានត្រឹមត្រូវទៅលើកូនមាន់គាត់ឲ្យកូនមាន់ទើបញាស់គាត់ឲ្យចុងកអីចឹងវាស៊ីទៅហើយអញ្ចឹងកូនមាន់វាជួបបញ្ហាក្តៀនជ្រៀកជាប់គូតអញ្ចឹងទៅធ្វើឲ្យកូនមាន់គាត់ហ្នឹងសង្កុករួញកដោយសារគាត់ឲ្យចំណីហ្នឹងវាអត់ត្រូវបាទហើយវីដេអូនេះក៏អត់មានអីច្រើនដែរពុកម៉ែបងប្អូនគ្រាន់តែចង់បង្ហាញពុកម៉ែបងប្អូនពីការចិញ្ចឹមមាន់ចិញ្ចឹមទីហ្នឹងយើងគួរដាក់ចូលគ្នាអត់អញ្ចឹងហើយជាក់ស្ដែងទៅគឺយើងមិនអាចដាក់ចូលគ្នាបានទេពុកម៉ែបងប្អូនព្រោះវាងាយនឹងជួបបញ្ហាបើសិនជាយើងដាក់ចូលទៅដំបូងទី1ទី2វាអាចមិនជួបបញ្ហាដល់ពេលយូរទៅវានឹងជួបបញ្ហាថ្ងៃណាមួយអញ្ចឹងពុកម៉ែបងប្អូនយើងដាក់លុកឡំចូលគ្នាអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនគាត់ចិញ្ចឹមដាក់លុកឡំចូលគ្នាអញ្ចឹងយើងគួរកែប្រែមកដាក់ជាត្រង់ផ្សេងគ្នាឬក៏ដាក់ធ្វើម៉េចដាក់ឲ្យវាឃ្លាតឆ្ងាយពីគ្នាព្រោះខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនយើងមួយចំនួនគាត់នឹងកំពុងតែចិញ្ចឹមបែបហ្នឹងហើយខ្ញុំពីមុនមកក៏ធ្លាប់បានចិញ្ចឹមបែបហ្នឹងដែរហើយធ្លាប់ជួបបរាជ័យដោយសាររឿងហ្នឹងដែរហើយឥឡូវពុកម៉ែបងប្អូនគាត់បានដើរនៅកន្លងទាំងអស់ហ្នឹងតាមអ្វីដែលខ្ញុំធ្លាប់ឆ្លងកាត់ហ្នឹងគួរតែជៀសវាងទាំងអស់គ្នាពុកម៉ែបងប្អូនហើយយើងកែប្រែទាំងអស់គ្នាដើម្បីការចិញ្ចឹមរបស់យើងហ្នឹងឆ្ពោះទៅមុខបានទាំងអស់គ្នា
បាទហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ថ្មីបានចូលទស្សនាវីដេអូនេះហើយកុំភ្លេចចុចជាវបានម្នាក់មួយផងពុកម៉ែបងប្អូនដើម្បីទទួលបានវីដេអូថ្មីហើយក៏ជាកម្លាំងចិត្តដល់ខ្ញុំបាទដើម្បីមានកម្លាំងនៅក្នុងការផលិតវីដេអូនិងមាតិកាល្អៗទាក់ទងនឹងការចិញ្ចឹមមាន់ចិញ្ចឹមទានេះដើម្បីចែករំលែកឲ្យពុកម៉ែបងប្អូនដែលថ្មីបានទស្សនាទាំងអស់គ្នាបាទហើយក៏អរគុណពុកម៉ែបងប្អូនបាទជម្រាបលា